ជីវិតបងអូនចូលមកបង្កើតក្តីសង្ឃឹមពេញបំណងដែលបងធ្លាប់បងអូនជាមនុស្សស្រីអ្នកសំខាន់ហើយមានឥទ្ធិពលក្នុងបេងដងបងកែប្រែទំនោរខុសឆ្គងកន្លងពីនៅក្បែរថ្លៃកាន់ដៃបងមកអូនណាពេលអូនមានតង់បាយស្វារៀងរាយើងដើរទៅមុខកុំខ្លាចរអាអូនទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីតង់ចឹងបងយ៉ាងណានឹងព្រឹងថាស្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រមាណណាដឹងត្រឹមថាខ្វះមិនបានបើសិនស្អែងប្រាទាំងត្រូវរត់បងប្រកាសមានតែអូនអ្នកក្បែរប្រាណបងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនណៃចោបងស្មោះប៉ុន្មានភារយគិតថាបងមានសំណាងបានអូននៅចិត្តជីវិតរត់មានន័យអូនមិនបាច់កេងភ័យបារម្ភថាបងងាករេវាកវេព្រួលប្រែបើឲ្យបងទៅចាប់អារម្មណ៍ជាមួយនឹងអ្នកផ្សេងទៅមិនរួចទេមានត្រឹមអូនម្នាក់ក្បែរបងគ្រប់គ្រាន់ពេកហើយណៃបងមកអូនណាពេលអូនមានតង់បាយស្វារៀងរាយើងដើរទៅមុខកុំខ្លាចរអាអូនទៅទីណាបងនឹងតាមទៅទីនោះមិននឹងប្រាប់ពីតង់ចឹងបងយ៉ាងណានឹងព្រឹងថាស្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការមិនណាដឹងត្រឹមថាខ្វះមិនបានបើសិនស្អែងប្រាទាំងត្រូវរត់បងប្រកាសមានតែអូនអ្នកក្បែរប្រាណបងមិនហ៊ានសន្យាថាធ្វើបានតែក៏យ៉ាងអូនចាំមើលខ្លួនណៃចោបងស្មោះប៉ុន្មានភារយថាត្រឡាញ់ចង់ក្បែរលើពីពីងសង្សារបារម្ភក៏បារម្ភហើយក៏ត្រូវការប្រមាណណាដឹងត្រឹមថាខ្វះមិនបានបើសិនស្អែងប្រាទាំងត្រូវរលត់បងប្រកាសមានតែអូនអ្នកក្បែរប្រាណបងមិនហ៊ានសន្យាថា
ថាធ្វើបានតែក៏យ៉ានអូនចាំមើលខ្លួនណៃចោបងស្មោះប៉ុន្មានភារយ